ពាន់ទៅនឹងស្ថានភាពទឹកចំនួនដែលស្ថិតនៅក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យយើងក៏សម្គាល់ឃើញថានៅតាមបន្តជន់លិចនឹងបានធ្វើឲ្យប៉ះពាល់ដល់ផ្ទះសំបានរបស់ប្រជាពលរដ្ឋរស់នៅតាមដងអូរោងការលិចលុនលិចលុងដោយពលរដ្ឋជាង300គ្រួសារត្រូវបានអាជ្ញាធរនាំទៅកាន់ទីទួលសុវត្ថិភាពឯកឧត្តមអមរត្រីអភិបាលខេត្តបន្ទាយមានជ័យនៅថ្ងៃទី22ខែតុលាឆ្នាំ2022បានមានប្រសាសន៍ថាចំពោះស្ថានភាពទឹកចំនួនតាមបណ្ដាក្រុងនិងស្រុកក្នុងខេត្តបន្ទាយមានជ័យបានធូរស្រាលអស់ហើយប៉ុន្តែនៅមានការប៉ះពាល់នៅក្នុងក្រុងប៉ោយប៉ែតដែលជាទឹកចំនួនបើកមកពីប្រទេសថៃឯកឧត្តមបានបន្តថាសម្រាប់ពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតចំនួនជាង300គ្រួសារដែលបាននាំទៅកាន់ទីទួលសុវត្ថិភាពនោះត្រូវយកចិត្តទុកដាក់ពីអាជ្ញាធរក្នុងការផ្ដល់នូវម្ហូបអាហាររួមទាំងមានការរៀបចំក្រុមគ្រូពេទ្យប្រចាំការដើម្បីពិនិត្យសុខភាពនិងព្យាបាលជំងឺជូនពួកគាត់អភិបាលខេត្តបន្ទាយមានជ័យបានបញ្ជាក់បន្ថែមទៀតថាបច្ចុប្បន្នអាជ្ញាធរខេត្តដឹកនាំដោយឯកឧត្តមប៉ាន់ខាំប៊ុនថងនាយករងខុទ្ទកាល័យសម្ដេចតេជោបានប្រចាំការចុះពិនិត្យមើលស្ថានភាពនិងត្រៀមជួយសង្គ្រោះពលរដ្ឋបន្ថែមហើយនាំពួកគាត់ទៅកាន់ទីទួលសុវត្ថិភាពសូមបញ្ជាក់ដែរថាចាប់ពីថ្ងៃទី17ខែតុលាឆ្នាំ2021អាជ្ញាធរខេត្តតាកែវប្រទេសថៃបានបង្ហៀតទឹកចេញពីមូលដ្ឋាននៃខេត្តតាកែវហូរចូលតាមអូរព្រំដែននៃកម្ពុជាដោយបច្ចុប្បន្នទឹកដែលថៃបើកនោះគឺកំពុងលិចលង់នៅក្នុងក្រុងប៉ោយប៉ែតអស់រយៈពេលជាច្រើនថ្ងៃមកហើយ